បងប្អូនថ្ងៃនេះយើងមកធ្វើបុកពពាយសាច់គោអង្ក្រងទាំងអស់គ្នាជាមួយបបរហេងហើយមុខម្ហូបមួយមុខនេះបងប្អូនតម្រូវទៅបានចេញជារូបរាងបែបនេះហើយមានរសជាតិឆ្ងាញ់គឺយើងចំណាយពេលវេលាបាទទៅរកសំបកអង្ក្រងធម្មជាតិឬក៏សំបកវាពិតពិតតែម្ដងដើម្បីយកសាច់គោបាទស្រស់របស់យើងទៅឲ្យវាខំដើម្បីចេញជាតិជូរមកបាទធ្វើតែម្ដងយកយកទៅសាប់ថ្មីអូនអេមានទឹកដែរមានទឹកតិចដាក់គុំខ្រងយកទៅថ្មគុំខ្រងយកទឹកគោះបដាគោះបដាមានទឹកដែរមានដាក់មកទឹកស្អីចាំវាក់ខោចាំធើញចង់តាតាប៉ាញ៉ាំថ្មីបាទបន្ទាប់ពីយើងបានមកដល់ផ្ទះហើយយើងចាប់ផ្ដើមមករៀបគ្រឿងក្រៅគ្រឿងផ្សំដើម្បីបាទធ្វើបុកពពាយមួយមុខនេះឲ្យកាន់តែមានរសជាតិឆ្ងាញ់បងប្អូនយើងមានត្រឹមតែបាទជីដំណាហើយជីពិសេសបាទសាច់គោរបស់យើងហើយរួមជាមួយនឹងបាទជីនាងវងហើយបន្ថែមជាមួយពពាយបាទធម្មជាតិដែលយើងបានដាំដុះនៅជុំវិញផ្ទះបាទហើយអញ្ចឹងគឺយើងបាទរៀបចំបេះមកឲ្យសមល្មមដែរតាមបរិមាណសមាជិកគ្រួសាររបស់យើងហើយបាទយើងមានខ្ទឹមសខ្ទឹមក្រហមបងប្អូនបាទយើងហាន់វាតូចៗក៏បានដែរឬក៏យើងបាទដំវាបែកមកងាយស្រួលក្នុងការបុកដើម្បីឲ្យគ្រឿងរបស់យើងហ្នឹងបុកទៅងាយស្រួលម៉ត់អញ្ចឹងទៅបន្ទាប់មកយើងចាប់ផ្ដើមបាទបុកគ្រឿងយើងតែម្ដងយើងមានបាទខ្ទឹមសខ្ទឹមក្រហមហ្នឹងដែលយើងបានហាន់មុនហ្នឹងជាមួយម្ទេសយើងដាក់តាមចំណូលចិត្តបងប្អូនដែរចូលចិត្តហើយយើងដាក់ឲ្យច្រើនទៅបងប្អូនហើយយើងបាទមិតបុកវាឲ្យម៉ត់មកសមល្មមបាទកុំឲ្យម៉ត់ពេកក៏បានដែរបងប្អូនបាទគឺមកសមល្មមយើងអាចធ្វើបាទបុកពពាយបាទសាច់គោអង្ក្រងហ្នឹងហើយហើយយើងបេះជីនឹងវងបាទឲ្យច្រើនតិចមកហើយយើងចាប់ផ្ដើមបាទហាន់សាច់គោបងប្អូនបាទយើងមើលតាមបាទចន្លោះរបស់វាបាទបើមើលទៅហាន់ដើម្បីឲ្យសាច់របស់យើងហ្នឹងមានសភាពបាទផុយបាទងាយស្រួលក្នុងការធ្វើដើម្បីឲ្យបាទយើងបុកជាមួយនឹងពពាយរបស់យើងទៀតកាន់តែមានរសជាតិឆ្ងាញ់តែម្ដងហើយសាច់គោរបស់យើងដែរអង្ក្រងខំបងប្អូនបាទគឺសាច់គោស្រស់ប៉ុន្តែពេលដែលយើងដាក់ឲ្យវាខំទៅវាមានសភាពស្លេកស្លេកដោយសារតែជាតិជូរឬក៏ការខំរបស់វាចេញជាតិរបស់វាអីចឹងទៅបងប្អូនបាទបន្ទាប់ពីគ្រឿងក្រៅផ្សំរបស់យើងមិនទាន់រួចរាល់យើងមកដើរមើលដំណាំបាទឬក៏បេះបន្ថែមនៅបន្លែដើម្បីធ្វើបុកពពាយហ្នឹងគឺយើងបានឃើញល្ហុងទុំធម្មជាតិដែលនៅលើដើមបងប្អូនបាទដែលយើងបានដាំដុះនៅក្រោយផ្ទះហ្នឹងបងអង្គទុំម្ដងមើលយ៉ាប៉ែវប៉ែវបាក់ហាវសុខស្ទៀងទុំអូប
បងប្អូនកលេចមកមើលបាសាច់ល្ហុងទុំធម្មជាតិបងប្អូនដែលដាំដុះខ្លួនឯងហើយវាទុំនៅលើដើមទៀតបងប្អូនបាទមិនត្រឹមតែមានពណ៌បាទទុំលឿងល្អទេគឺរសជាតិផ្អែមឆ្ងាញ់តែម្ដងហើយបន្ទាប់ពីយើងហូបល្ហុងរួចរាល់ហើយយើងចាប់ផ្ដើមបន្តបាទធ្វើបុកពពាយសាច់គោក្នុងក្រុងទាំងអស់គ្នាបងប្អូនហើយបន្ទាប់ពីយើងហាន់សាច់គោរួចរាល់យើងបាទច្របាច់បន្ថែមជាមួយនឹងក្រូចឆ្មារបងប្អូនបើយើងចូលចិត្តជូរយើងបាទជូរឆ្ងាញ់ណាណាយើងបន្ថែមវាមួយផ្លែពីរផ្លែទៅដូចថាសាច់គោរបស់យើងបានបាទវាងជូរមកសមល្មមពីរគ្រាប់ហើយហើយបន្តមកទៀតបាទយើងយកពពាយឬក៏ប្លុកដែលយើងបានបេះនៅជុំវិញផ្ទះហ្នឹងបាទលាងសម្អាតរួចរាល់ហើយយើងដាក់ចូលមកហើយយើងបន្ថែមជាមួយគ្រឿងបុកដែលយើងបានបុកមុនហ្នឹងហើយបន្តមកទៀតយើងចាក់ជាមួយនឹងប្រហុកបាទបន្ថែមរសជាតិទៅបងប្អូនហើយយើងបន្ថែមជាមួយនឹងប៊ីចេងកន្លះស្លាបព្រាថែមស្ករ2ស្លាបព្រាបាទហើយបន្តមកទៀតយើងចាក់បាទជាមួយនឹងទឹកត្រីបងប្អូនបាទគឺដាក់មកសមល្មមហើយបន្ថែមជាមួយនឹងខ្ទឹមរុដីបន្តិចមកហើយយើងដាក់ជាមួយនឹងបាទសណ្ដែកដីបុកបងប្អូនបាទបុកមកសមល្មមមិនបាច់ដល់មាត់ពេកក៏បានដែរគេយើងថែមជាមួយនឹងបាទពងក្រងដែលយើងបានរកទុកហ្នឹងបងប្អូនបាទមកដាក់ចូលហើយយើងច្របល់វាឲ្យសព្វល្អបងប្អូនបាទដើម្បីឲ្យជាតិបាទសាច់គោបាទគ្រឿងផ្សំរបស់យើងឲ្យចូលជាតិគ្នាល្អបងប្អូនទៅបានបាទសាច់គោរសជាតិបាទគឺឆ្ងាញ់ដែរនេះមកជាតិបោះបោះណោះអស់យើងចាប់ហ្នឹងគឺអើមិនអូនទៅហៅអូនហាទៅបេះអូហ្នឹងអូយឺតណាស់អូយឺតណាស់វិបុកមួយសាច់គោឆ្ងាញ់ណាស់ជាតិណាស់មួយក្រងទៀតអូខាងជាងខាងខ្លួន